វិទ្យុសំឡេងព្រះសង្ឃឯករាជ្យផ្សាយចេញពីរាជធានីភ្នំពេញជាវិទ្យុផ្សាយនៅព័ត៌មានពិតមិនលំអៀងនិងផ្ដល់នៅពុទ្ធិខ្ញុំប្រកាសណាអាត្មាភាពភិក្ខុឋានៈធម្មសូមនមស្ការស្វាគមន៍ចំពោះព្រះករុណាប្រគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈនិងសូមចម្រើនពរញាតិញោមប្រជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីខ្ញុំប្រកាសណាអាត្មាភាពភិក្ខុច័ន្ទសេរីសូមនមស្ការស្វាគមន៍ចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមប្រិយមិត្តបងប្អូនបណ្ដាញសង្គម Facebook ក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទខ្ញុំប្រកាសណាខ្ញុំបាទឡាត់ស្លាងក៏សូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈនិងជម្រាបសួរស្វាគមន៍ដល់បងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំប្រកាសណាខ្ញុំបាទសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃអាទិត្យ10កើតខែចែកឆ្នាំមមេឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃទី29ខែមីនាគ្រិស្តសករាជ2015បាទជាបន្តទៅនេះសូមស្ដាប់ព័ត៌មានប្រចាំថ្ងៃព្រះអង្គម្ចាស់ក្សត្រីអរុណស្មីលាលែងចេញពីតំណែងអនុប្រធានគណៈបកហ៊ុនស៊ិនប៉ិចនាយិកាអង្គការសិលកាលោកស្រីជីដាគ្រឹះបានបញ្ជាក់ថាចុងឆ្នាំ2015ប្រទេសកម្ពុជាអត់ទាន់មានគ្រប់គ្រាន់សម្រាប់ចូលសមាហរណកម្មសេដ្ឋកិច្ចអាស៊ាននៅឡើយទេក្រុមអង្គការសង្គមស៊ីវិលចំនួន13រៀបចំវេទិកាយុវជនកម្ពុជាក្រោមប្រធានបទការពង្រឹងសិទ្ធិអំណាចនៃការចូលរួមរបស់យុវជនកម្ពុជាក្នុងការកសាងសហគមន៍អាស៊ានប្រកបដោយសន្តិភាពចំណាប់អារម្មណ៍របស់យុវជនក្នុងការចូលរួមវេទិកាយុវជនស្ដីពីអនាគតយុវជនកម្ពុជានៅក្នុងសមាហរណកម្មសេដ្ឋកិច្ចអាស៊ាន2015ជាបន្តទៅនេះខ្ញុំបាទឡាត់ស្លាងសូមជូនព័ត៌មានពិស្ដាចំពោះព្រះអង្គម្ចាស់ក្សត្រីនរោត្តមអរុណរស្មីដែលធ្លាប់ជាព្រះប្រធានគណៈបកហ៊ុនស៊ិនប៉ិចជំនួសព្រះអង្គម្ចាស់រណរិទ្ធនិងបច្ចុប្បន្នជាអនុប្រធានទី1នៃគណៈបកហ៊ុនស៊ិនប៉ិចបានយាងចេញពីតំណែងរបស់គណៈបកមួយនេះហើយយ៉ាងណាមន្ត្រីជាន់ខ្ពស់របស់គណៈបកហ៊ុនស៊ិនប៉ិចបានប្រាប់ថាការយាងចេញពីតំណែងអនុប្រធានរបស់ព្រះអង្គម្ចាស់ក្សត្រីអរុណរស្មីនេះមិនមានការបែកបាក់ផ្ទៃក្នុងដោយទៅនឹងការចោទប្រកាន់របស់បុគ្គលមួយចំនួននោះទេអ្នកនាំពាក្យគណៈបកហ៊ុនស៊ិនប៉ិចលោកញ៉ាត់ប៊ុនជិនបានថ្លែងឲ្យដឹងថាការលាលែងរបស់ព្រះអង្គម្ចាស់ក្សត្រីនរោត្តមអរុណរស្មីពីអនុប្រធានគណៈបកហ៊ុនស៊ិនប៉ិចវាមិនមែនជាសញ្ញាមួយដែលបង្ហាញទៅដល់សាធារណជនថាគណៈបកហ៊ុនស៊ិនប៉ិចកំពុងមានភាពប្រឆាក្នុងគណៈបកនោះទេក៏ប៉ុន្តែផ្ទុយទៅវិញដោយសារតែព្រះអង្គម្ចាស់ក្សត្រីព្រះអង្គទ្រង់មមាញឹកនឹងកិច្ចការងារផ្ទាល់ខ្លួនច្រើនប៉ុណ្ណោះយ៉ាងនេះក្តីលោកបន្តថាព្រះប្រធានគណៈបកហ៊ុនស៊ិនប៉ិចគឺសម្ដេចក្រមព្រះអង្គក៏បានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងផងដែរចំពោះការលាលែងពីអនុប្រធានគណៈបកហ៊ុនស៊ិនប៉ិចរបស់ព្រះអង្គម្ចាស់ក្សត្រីអរុណរស្មីអង្គចាអរុណដាក់ទីខុសថ្វាយសម្ដេចសំព្រះក្រមប្រធាននឹងក៏លាលែងនឹងមានមូលហេតុរបស់លោកពីយ៉ាងទី1លោកជាឯកការទូតវិញសមត្ថភាពនៅទីក្រុងកូឡាឡាំពរលោកទៅមានពេលចូលប្រជុំទីពិសេសសកម្មរបស់គណៈបកនឹងប្រមាណទេហើយទីពីរហ្នឹងអង្គចារលុងជាពេលជប៉ុនតកូណាបងមិនជាសម្រាប់អីមានចំទៅតាមមានការសោកស្ដាយហើយពួកអីបានជួយកិច្ចការប្រព័ន្ធហ្នឹងបាទលោកបានបញ្ជាក់ថាបើទោះបីជាព្រះអង្គម្ចាស់អរុណរស្មីទ្រង់យាងចេញពីតំណែងអនុប្រធានគណៈបកមួយនេះយ៉ាងនេះក៏ដោយប៉ុន្តែវាមិនមែនមានន័យថាទាំងនេះគឺជាការដើរចេញដាច់ស្រឡះពីគណៈបកនោះទេពីព្រោះព្រះអង្គម្ចាស់អរុណរស្មីគឺនៅតែស្ថិតនៅក្នុងនាមជាសមាជិករបស់គណៈបកមួយនេះដដែលយ៉ាងណាព្រះស្វាមីព្រះអង្គម្ចាស់អរុណរស្មីគឺព្រះអង្គម្ចាស់កែវពុទ្ធរស្មីក៏នៅតែជាមនុស្សម្នាក់ដែលមានឥទ្ធិពលនៅក្នុងគណៈបកហ៊ុនស៊ិនប៉ិចដដែលចេញពីទូរទស្សន៍ទទួលខុសត្រូវហើយលោកបានមានចេញពីសមាជិកនៃគណៈបកហ៊ុនស៊ិនប៉ិចទេបងហើយធម្មនៃបងរឿងក៏លោកនៅជាគណៈដឹកនាំជាន់ខ្ពស់នៅក្នុងដែរ ទន្ទឹមនឹងនេះដែរ
អ្នកនាំពាក្យគណៈបកហ៊ុនស៊ិនពេជ្ររូបនេះបានបញ្ជាក់ថាការលេងលេងរបស់ព្រះអង្គម្ចាស់រតស្មីពីអនុប្រធានទី1របស់គណៈបកហ៊ុនស៊ិនពេជ្រវាមិនមែនជាការព្រួយបារម្ភរបស់គណៈបកមួយនេះឡើយយ៉ាងណាលោកក៏បានធ្វើការឆ្លើយបដិសេធផងដែរទៅលើពាក្យចែកចាមអារាមមួយចំនួនចំពោះការលើកឡើងថាការយាងចេញពីអនុប្រធានទី1របស់គណៈបកហ៊ុនស៊ិនពេជ្រព្រោះតែការមិនពេញចិត្តទៅនឹងការដឹកនាំរបស់សម្ដេចក្រមព្រះដែលត្រូវជាបងប្រុសរបស់ខ្លួនបាទលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីរីឯនាយិកាអង្គការសីលកាគឺលោកស្រីធីតាគឺនោះវិញនៅថ្ងៃនេះដែរលោកស្រីបានថ្លែងប្រាប់ដល់ក្រុមយុវជនដែលបានចូលរួមក្នុងវេទិកាយុវជនកម្ពុជាមួយក្រោមប្រធានបទការពង្រឹងសិទ្ធិអំណាចនៃការចូលរួមរបស់យុវជនកម្ពុជាក្នុងការកសាងសហគមន៍អាស៊ានប្រកបដោយសន្តិភាពនិងប្រសិទ្ធផលថាកម្ពុជាមិនទាន់បានត្រៀមខ្លួនរួចរាល់នោះទេសម្រាប់ការចូលរួមក្នុងសមាហរណកម្មសេដ្ឋកិច្ចអាស៊ាន2015ដោយសារចំណេះដឹងរបស់យុវជនកម្ពុជានៅមានកម្រិតនៅឡើយបាទលោកខេងស្រស់រីកាពិស្ដាអំពីព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលសមាគមយុវជននិងបណ្ដាញយុវជននៅព្រឹកថ្ងៃទី29ខែមិនិនាឆ្នាំ2015នេះបានធ្វើវេទិកាយុវជនកម្ពុជាស្ដីអំពីអនាគតយុវជនកម្ពុជានៅក្នុងសមាហរណកម្មសេដ្ឋកិច្ចអាស៊ាន2015នៅភោជនីយដ្ឋានទន្លេបាសាក់2ដែលមានយុវជនកសិករកម្មករប្រមាណជាង300នាក់ចូលរួមនៅក្នុងនោះដែរលោកស្រីធីតាគឺបានប្រាប់ដល់អ្នកសារព័ត៌មានថាចំពោះរូបអ្នកស្រីយល់ឃើញថាប្រទេសកម្ពុជាអត់ទាន់បានត្រៀមខ្លួនគ្រប់គ្រាន់សម្រាប់ចូលជាសមាហរណកម្មសេដ្ឋកិច្ចអាស៊ាន2015នោះទេព្រោះគាត់ទើបតែរឹតបន្តឹងប្រឡងបាក់ឌុបឥឡូវនេះគាត់បានចាប់ផ្ដើមរឹតបន្តឹងថ្នាក់ទី12បើសិនជាសិស្សប្រឡងធ្លាក់ត្រីមាសហើយពួកគេមិនមានសិទ្ធិប្រឡងទៀតនោះទេប៉ុន្តែក្រសួងទើបតែចាប់ផ្ដើមធ្វើខែ12នេះចាប់ផ្ដើមចូលសមាហរណកម្មអាស៊ានហើយយើងអស់គ្នាត្រូវតែខំថាជារួមការសមាហរណកម្មចូលចាប់ពីកម្មការកម្ពុជាទីខ្លួនគ្រប់គ្រាន់ហើយអត់បើតាមយោបល់ខ្ញុំអត់គាត់ទៅចាប់ផ្ដើមបតឹងប្រឡងបាក់ឌុបគាត់ទៅចាប់ផ្ដើមបតឹងប្រឡងបាក់ឌុបណាអញ្ចឹងតែឥឡូវគាត់ចាប់ផ្ដើមបតឹងសាលាថ្នាក់ទី12ដើម្បីថាបើសិនណាជាគាត់ធ្លាក់ត្រីនេះហើយគាត់អាចមានសិទ្ធិប្រឡងទៀតទេអញ្ចឹងគាត់កំពុងតែចាប់ផ្ដើមចម្រាញ់នៅនោះចាប៉ុន្តែទៅចាប់ផ្ដើមធ្វើខែទី10នេះសមាហរណកម្មហើយហ្នឹងណាអញ្ចឹងទៅប៉ុន្តែល្អដែរបើគាត់ចាប់ផ្ដើមលោកស្រីក៏បានសួរទៅដល់រដ្ឋាភិបាលថាតើយើងឲ្យប្រជាពលរដ្ឋយើងរស់នៅដោយរបៀបណាដូច្នេះជារឿងបញ្ហាមួយគឺសមត្ថភាពរបស់យើងគ្រប់គ្រងសេដ្ឋកិច្ចកុំឲ្យសូវប៉ះពាល់ដល់ប្រជាពលរដ្ឋនៅមានកម្រិតតាំងពីផ្ទះរស់នៅតាំងពីសេវាសុខភាពតាំងពីម្ហូបអាហារក៏វាមានបញ្ហាហើយផលិតផលដើម្បីយកទៅលក់ប្រកួតប្រជែងក៏វានៅមានកម្រិតបច្ចេកទេសរបស់យើងក៏នៅមានកម្រិតសេវារដ្ឋដែលជួយកសិករក៏នៅមានកម្រិតសេវារបស់យើងជួយអ្នករកស៊ីក៏នៅមានកម្រិតនេះជារឿងមួយដែលពួកយើងកំពុងតែព្រួយបារម្ភនៅពេលដែលយើងបើកខ្វាំងឡើងទៅស្រាប់តែគេមកស្រទៅសួរថាពាណិជ្ជករតូចតាចនៅក្នុងស្រុកយើងយ៉ាងម៉េចប្រជាពលរដ្ឋយើងដែលអត់សូវមានជំនាញយ៉ាងម៉េចយើងគ្រប់គ្រងហើយយើងបំណងប្រជែងជាមួយគេយ៉ាងម៉េចនេះគឺជារឿងមួយដែលយើងកំពុងមានការព្រួយបារម្ភហើយរឿងដល់ពេលគេថាគេមករកស៊ីស្រុកយើងថាជួយអស់ក៏ប៉ុន្តែគេត្រូវការដីធ្លីតើគេយកដីធ្លីមួយណាយកដីធ្លីរបស់ប្រជាពលរដ្ឋយំស្រែកទៀតហើយលោកស្រីក៏បានបន្ថែមទៀតថាគ្រប់គ្រងរចនាសម្ព័ន្ធនៅកន្លែងយើងអត់ទាន់គ្រប់គ្រាន់ល្អនៅឡើយទេធ្វើយ៉ាងណាត្រូវតែទប់ទល់ឲ្យបានលឿនបំផុតហើយខិតខំកសាងរចនាសម្ព័ន្ធរដ្ឋបាលរបស់យើងឲ្យបានរឹងមាំថែមទៀតជាមួយគ្នានេះក៏មានមតិជាច្រើនលើកឡើងស្របគ្នានេះដែរថាប្រទេសកម្ពុជានៅពុំទាន់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការចូលរួមសមាហរណកម្មសេដ្ឋកិច្ចអាស៊ានបាននៅឡើយទេព្រោះប្រទេសកម្ពុជាបច្ចុប្បន្ននេះហាក់ដូចជាមានគម្លាតសេដ្ឋកិច្ចនិងការវិនិយោគទៅលើវិស័យអប់រំនិងវិស័យមួយចំនួនទៀតពុំទាន់ត្រូវតាមស្តង់ដារតម្រូវការនៅឡើយដូច្នេះប្រសិនណាប្រទេសកម្ពុជាចូលជាសមាហរណកម្មសេដ្ឋកិច្ចអាស៊ាននៅថ្ងៃខាងមុខនេះប្រទេសកម្ពុជាអាចជាទទួលបាននៅផលប្រយោជន៍តិចតួចបំផុតទោះជាយ៉ាងណាលោកស្រីធីតាគឺនាយិកាអង្គការសិលកាក៏បានសង្កត់ធ្ងន់ដែរថាប្រសិនណារាជរដ្ឋាភិបាលកម្ពុជាចង់ចូលខ្លួនជាមួយសមាហរណកម្មសេដ្ឋកិច្ចអាស៊ាននោះលោកស្រីថារាជរដ្ឋាភិបាលគួរតែពង្រឹងសមត្ថភាពរបស់យុវជននឹងការអប់រំនិងបញ្ហាសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋឲ្យល្អប្រសើរជាងនេះទើបអាចចូលជាសមាហរណកម្មសេដ្ឋកិច្ចអាស៊ានប្រកួតប្រជែងជាមួយប្រទេសជិតខាងបានមិនខាតប
ងសេដ្ឋកិច្ចហើយកម្ពុជានឹងទទួលបាននៅផលចំណេញច្រើនពីសមាហរណកម្មសេដ្ឋកិច្ចនេះនៅថ្ងៃខាងមុខខ្ញុំបករណាខ្ញុំបាទហេងស្រស់វុទ្ធុសំឡេងប្រសង់ឯករាជ្យភ្នំពេញលោកអ្នកស្ដាប់ជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលទាំង13នៅព្រឹកថ្ងៃទី29ខែមីនាឆ្នាំ2015នេះបានរៀបចំវេទិកាយុវជនកម្ពុជាមួយក្រោមប្រធានបទការពង្រឹងសិទ្ធិអំណាចនៃការចូលរួមរបស់យុវជនកម្ពុជាក្នុងការកសាងសហគមន៍អាស៊ានប្រកបដោយសន្តិភាពនិងប្រសិទ្ធភាពវេទិកានេះធ្វើឡើងនៅឯភោជនីយដ្ឋានទន្លេបាសាក់2ដែលបានចាប់ផ្ដើមពីម៉ោង 7:30 នាទីរហូតដល់ម៉ោង 12 ថ្ងៃត្រង់នៅក្នុងនោះក៏មានការចូលរួមពីយុវជនអង្គការសង្គមស៊ីវិលនិងមន្ត្រីរដ្ឋាភិបាលផងដែរតែយ៉ាងណាយើងក៏សង្កេតឃើញថាមានយុវជនជាច្រើនដែលមានចំណាប់អារម្មណ៍ជាមួយនឹងសហគមន៍អាស៊ានដែលនឹងឈានចូលមកដល់ក្នុងពេលខាងមុខនេះវេទិកានេះធ្វើឡើងក្នុងគោលបំណងដើម្បីឲ្យយុវជនចូលរួមពិភាក្សានិងលើកឡើងអំពីក្តីកង្វល់របស់ខ្លួនចំពោះសមាហរណកម្មសេដ្ឋកិច្ចអាស៊ាននិងប្រមូលនូវគំនិតយោបល់របស់យុវជនដាក់ជូនរាជរដ្ឋាភិបាលថ្នាក់ជាតិនិងរដ្ឋាភិបាលអាស៊ានធ្វើការដោះស្រាយក្នុងឱកាសជំនួបកម្ពុជារបស់រដ្ឋាភិបាលអាស៊ាននៅទីក្រុងកូឡាឡាំពូប្រទេសម៉ាឡេស៊ីនៅខែមេសាខាងមុខនេះវេទិកានេះជាព្រឹត្តិការណ៍ពិសេសសម្រាប់ឲ្យយុវជនសិស្សនិស្សិតកសិករកម្មករជនជាតិដើមភាគតិចអ្នកឯកទេសអាស៊ាននិងសកម្មជនសិទ្ធិមនុស្សបានចូលរួមបញ្ចេញយោបល់ជុំវិញផលប្រយោជន៍និងផលប៉ះពាល់នៃសមាហរណកម្មសេដ្ឋកិច្ចអាស៊ាន2015ចំពោះយុវជនកម្ពុជាលោកប៉ែនសុមនីនាយកប្រតិបត្តិនៃអង្គការស្ម័គ្រចិត្តដើម្បីសង្គម CVS បានលើកឡើងថាការរៀបចំវេទិកាយុវជនក្នុងការត្រៀមខ្លួនចូលរួមអាស៊ាននាពេលខាងមុខនេះពីព្រោះយុវជនគឺជាតួអង្គមួយដ៏សំខាន់សម្រាប់ដើរតួក្នុងការអភិវឌ្ឍប្រទេសជាតិនិងការបំពេញតម្រូវការរបស់ខ្លួនជាដើមលើសពីនេះការរៀបចំវេទិកានេះក៏ដើម្បីធ្វើការស្វែងរកនូវការគាំទ្រពីរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យមានគុណភាពខ្ពស់ចំពោះការប្រកួតប្រជែងក្រោយសមាហរណកម្មសេដ្ឋកិច្ចអាស៊ានការចូលរួមរបស់យុវជនអាចដើរតួនាទីយ៉ាងសំខាន់ដើម្បីដោះស្រាយបញ្ហារបស់ខ្លួនប្រសិនបើគ្មានការចូលរួមរបស់យុវជនទេគ្មានអ្នកណាដឹងបញ្ហារបស់យុវជនក្រៅអំពីយុវជនខ្លួនឯងទេបាទអញ្ចឹងហើយបានថ្ងៃនេះជារៀបចំវេទិកាយុវជននេះដើម្បីស្វែងរកនៅការគាំទ្រពីរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាអាស៊ាននិងអ្នកពាក់ព័ន្ធដើម្បីពង្រឹងសមត្ថភាពរបស់ខ្លួនឲ្យមានគុណភាពខ្ពស់និងចូលរួមយ៉ាងសកម្មនៅក្នុងការប្រកួតប្រជែងដោយសន្តិភាពក្រោយសមាហរណកម្មសេដ្ឋកិច្ចអាស៊ានបាទចំពោះលោកពេជ្ររិទ្ធីដែលជាអគ្គនាយកពាណិជ្ជកម្មអន្តរជាតិនៃក្រសួងពាណិជ្ជកម្មលោកបានជំរុញឲ្យយុវជនកម្ពុជាទាំងអស់ខិតខំប្រឹងប្រែងរៀនសាស្ត្រគេឲ្យបានច្រើនដើម្បីធ្វើការទំនាក់ទំនងក្នុងការប្រកបរបរប្រចាំថ្ងៃជាមួយនឹងសហគមន៍អាស៊ានពីព្រោះក្រោយសមាហរណកម្មអាស៊ានរួចរាល់យុវជនក្នុងសហគមន៍អាស៊ានទាំងអស់អាចមានសិទ្ធិធ្វើការក្រៅប្រទេសបានយ៉ាងស្រួលប៉ុន្តែទន្ទឹមនឹងនេះយុវជនទាំងនោះក៏ត្រូវរៀនភាសាសាស្ត្រគេឲ្យបានច្រើនផងដែរហើយសូមអូគឺទៅលើជំនាញហើយខ្ញុំសូមជម្រាបថានៅពេលនេះទៅធ្វើការសកេយើងត្រូវការភាសាអង់គ្លេសបាទហើយមិនមែនចូលភាសាអង់គ្លេសគឺត្រូវរៀនភាសារបស់ប្រទេសទៀតដូចថាយើងទៅធ្វើទៅថៃក៏ត្រូវចេះភាសាថៃនេះទៅធ្វើការនៅប្រទេសណាយើងត្រូវចេះភាសាវៀតណាមទៀតបើសិនជាយើងទៅធ្វើការនៅក្នុងប្រទេសយើងអត់ចេះភាសាគេក៏មានបញ្ហាតែបាទអាចទៅជួយសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានត្រូវបានបង្កើតឡើងក្នុងទីក្រុងបាងកកប្រទេសថៃកាលពីថ្ងៃទី8សីហាឆ្នាំ1967ដែលពេលនោះមានប្រទេសចំនួន5ជាស្ថាបនិកដែលរួមមានប្រទេសថៃម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីននិងប្រទេសសិង្ហបុរីបន្ទាប់មកប្រទេសប្រ៊ុយណេបានចូលជាសមាជិកអាស៊ានទី6តាមក្រោយនៅក្នុងឆ្នាំ1984ប្រទេសវៀតណាមនៅក្នុងឆ្នាំ1995ឡាវភូមានៅឆ្នាំ1997និងសមាជិកទី10របស់អាស៊ានគឺប្រទេសកម្ពុជាដែលបានចូលជាសមាជិកកាលពីថ្ងៃទី30ខែមេសាឆ្នាំ1999ហើយនៅពេលនេះប្រទេសទីម៉ូខាងកើតដែលទើបបានទទួលឯករាជ្យពីប្រទេសឥណ្ឌូនេស៊ីកាលពីឆ្នាំ2010ក៏កំពុងតែសមចូលជាសមាជិកទី11ផងដែរខ្ញុំប្រកាសណាខ្ញុំបាទឡាតសាឡាងវិទ្យុសំឡេងប្រសង់ឯករាជ្យភ្នំពេញ
បាទលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីចំណែកឯចំណាប់អារម្មណ៍របស់យុវជនក្នុងការចូលរួមវេទិកាយុវជនស្ដីពីអនាគតយុវជនកម្ពុជានៅក្នុងសមាហរណកម្មសេដ្ឋកិច្ចអាស៊ាន 2015 នេះវេទិកាដែលបានរៀបចំដោយក្រុមអង្គការសង្គមស៊ីវិលទាំង13នៃព្រឹកមិញនេះដែលរៀបចំឡើងនៅឯទន្លេបាសាក់2នោះយើងឃើញមានយុវជនប្រមាណជា300នាក់ដែលពួកគាត់ភាគច្រើនមកពីតាមបណ្ដាស្ថាប័នអង្គការសង្គមស៊ីវិលក្រៅរដ្ឋាភិបាលនានានៅក្នុងរាជធានីភ្នំពេញហើយពួកគាត់ពិតជាមានចំណាប់អារម្មណ៍ច្រើនខ្លាំងចំពោះការចូលរួមនៅក្នុងវេទិកានេះដោយសារតែបានលើកឡើងអំពីកង្វល់ក៏ដូចជាការបង្ហាញអំពីការចូលរួមរបស់យុវជននៅក្នុងសមាហរណកម្មសេដ្ឋកិច្ចអាស៊ាននៅក្នុងឆ្នាំ 2015 បាទលោកអ្នកស្ដាប់ទាំងអស់នឹងបានស្ដាប់សេចក្តីរាយការណ៍លម្អិតដោយភិក្ខុច័ន្ទសេរីយុវជនប្រមាណជា300នាក់មកពីតាមបណ្ដាស្ថាប័នអង្គការសង្គមស៊ីវិលក្រៅរដ្ឋាភិបាលនានានៅរាជធានីភ្នំពេញនិងតាមខេត្តក្រុងមួយចំនួននៅព្រឹកថ្ងៃអាទិត្យទី29 ខែមីនានេះបានមកចូលរួមស្ដាប់និងបញ្ចេញទស្សនៈយោបល់របស់ខ្លួននៅក្នុងវេទិកាយុវជនកម្ពុជាស្ដីពីអនាគតយុវជនកម្ពុជានៅក្នុងសមាហរណកម្មសេដ្ឋកិច្ចអាស៊ានឆ្នាំ 2015 តែបានរៀបចំឡើងដោយអង្គការសមាគមយុវជននិងបណ្ដាញយុវជនក្រៅរដ្ឋាភិបាលចំនួន10ស្ថាប័ននៅឯភោជនីយដ្ឋានទន្លេបាសាក់2ក្រុងភ្នំពេញនៅក្នុងវេទិកានេះដែរយុវជនជាច្រើនដែលបានមកចូលរួមពួកគេមានចំណាប់អារម្មណ៍និងការយល់ឃើញខុសៗគ្នាទាក់ទិនទៅនឹងអនាគតយុវជនកម្ពុជានៅក្នុងសមាហរណកម្មសេដ្ឋកិច្ចអាស៊ានឆ្នាំ 2015 បានលើកឡើងថាវាជាការងាយស្រួលសម្រាប់ប្រទេសកម្ពុជាដែលចូលជាសមាហរណកម្មសេដ្ឋកិច្ចអាស៊ាននៅថ្ងៃខាងមុខពីព្រោះពលរដ្ឋកម្ពុជាក៏ដូចជាប្រទេសជាសមាជិកអាស៊ានមិនមានការលំបាកសម្រាប់ការចេញចូលពីប្រទេសមួយទៅប្រទេសមួយទៀតនោះនៅក្នុងតំបន់ប្រទេសសមាជិកអាស៊ានក៏ប៉ុន្តែពួកគេនៅមានការព្រួយបារម្ភពីបញ្ហាដែលថាប្រទេសកម្ពុជានៅមិនទាន់មានលទ្ធភាពក្នុងការប្រកួតប្រជែងលើទីផ្សារសេដ្ឋកិច្ចសេរីនៅក្នុងតំបន់អាស៊ានបាននៅឡើយទេលោកសេមវុធីយុវជនមកពីបណ្ដាញយុវជនកម្ពុជាដែលហៅកាត់ថា CYN បានយល់ឃើញពីបញ្ហាខាងលើនេះខណៈលោកបានចូលរួមវេទិកាយុវជនកាលពីព្រឹកមិញថាដោយសារតែប្រទេសកម្ពុជានៅមិនទាន់មានប្រព័ន្ធច្បាប់គ្រប់គ្រាន់សម្រាប់ការគ្រប់គ្រងនិស្សិតកម្ពុជានៅមិនទាន់មានជំនាញពិតប្រាកដលើពីនោះក្រោយពីនិស្សិតបញ្ចប់ការសិក្សាពួកគេមិនមានការងារធ្វើហើយរដ្ឋាភិបាលមិនយកចិត្តទុកដាក់ដល់និស្សិតទោះបីជានិស្សិតដែលបញ្ចប់ការសិក្សាក៏ធ្វើការងារមិនត្រូវជំនាញរបស់ពួកគេនោះដែរទី1កម្ពុជាមិនទាន់មានប្រព័ន្ធច្បាប់គ្រប់គ្រាន់សម្រាប់គ្រប់គ្រងហើយនឹងទី2នោះគឺកម្ពុជាយើងមានកម្លាំងមានន័យថានិស្សិតរបស់ខ្មែរយើងគាត់មានជំនាញមិនពិតប្រាកដហើយក្រោយពីបញ្ចប់មហាវិទ្យាល័យគាត់អត់មានធ្វើការងារទេអត់មានការងារធ្វើទេមានន័យថានិរន្តរភាពការងារនោះគឺអត់មានសម្រាប់និស្សិតទី2និស្សិតដែលគាត់មានការងារធ្វើគឺធ្វើការមិនចំជំនាញអញ្ចឹងគឺជាការព្រួយបារម្ភសម្រាប់កម្ពុជាលោកសែមវុធីបានលើកឡើងបន្ថែមទៀតថាការចូលជាសមាហរណកម្មសេដ្ឋកិច្ចអាស៊ានប្រទេសកម្ពុជាទទួលគុណសម្បត្តិច្រើនប៉ុន្តែបើធៀបទៅនឹងគុណវិបត្តិគឺនៅទាបជាងលោកថាទោះបីជាប្រទេសកម្ពុជាមានសិទ្ធិចេញចូលដោយសេរីសម្រាប់ប្រទេសនៅក្នុងតំបន់អាស៊ានក៏ពិតមែនតែពលរដ្ឋកម្ពុជាមិនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការរៀបចំចរាចរណ៍ទំនិញរបស់ខ្លួននិងឆ្លងទៅប្រទេសផ្សេងទៀតដើម្បីដណ្ដើមយកការងារពីប្រទេសទាំងនោះបាននោះទេទន្ទឹមនឹងនោះលោកមានការព្រួយបារម្ភគុណវិបត្តិសម្រាប់ការចូលរួមសមាហរណកម្មសេដ្ឋកិច្ចអាស៊ានឆ្នាំ 2015 នេះមែនតើទៅគុណសម្បត្តិយើងទទួលបានច្រើនប៉ុន្តែវាបើធៀបជាមួយនឹងគុណវិបត្តិវានៅមានកម្រិតមួយទាបជាងគុណសម្បត្តិសម្រាប់អាស៊ាននោះគឺថាយើងពលរដ្ឋខ្មែរយើងក៏យើងអាចមានសិទ្ធិធ្វើការដើរហើរដោយសេរីចំពោះប្រទេសនៅក្នុងតំបន់ប៉ុន្តែយើងក៏លេចមើលថាតើទន្ទឹមនឹងការដើរហើរដោយសេរីហ្នឹងតើពលរដ្ឋខ្មែររបស់យើងមានលទ្ធភាពដើរហើរនៅមានលទ្ធភាពសម្រាប់ការធ្វើចរាចរណ៍ទំនិញរបស់ខ្លួននៅមានលទ្ធភាពសម្រាប់ការឆ្លងចូលទៅប្រទេសផ្សេងដើម្បីប្រឡូកដើម្បីដណ្ដើមយកការងារពីប្រទេសផ្សេងនៅគឺថាយើងអត់ទាន់មានតែអញ្ចឹងអ្វីដែលសំខាន់នេះគឺការព្រួយបារម្ភគឺជាគុណវិបត្តិសម្រាប់ការចូលទៅអាស៊ានយុវជនខ្មែរដើមភាគតិចម្នាក់មកពីបណ្ដាញឯករាជ្យដែលបានចូលរួមក្នុងវេទិកាស្ដីពីអនាគតយុវជនកម្ពុជាក្នុងសមាហរណកម្មសេដ្ឋកិច្ចអាស៊ានឆ្នាំ 2015 បានពន្យល់ឃើញនឹងការចូលរួមរបស់យុវជននេះថាវាមានសារៈសំខាន់ណាស់ពីព្រោះវាអាចធ្វើឲ្យយុវជនមានការយល់ដឹងច្រើនពីតម្លៃនៃសមាហរណកម្មអាស៊ានលោកបានលើកឡើងបន្ថែមទៀតថាបញ្ហាគុណវិបត្តិនៃការចូលរួមសមាហរណកម្មអាស៊ានគឺយុវជនកម្ពុជានៅមិនទាន់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការប្រកួតប្រជែងដោយបណ្ដាយុវជនក្រៅប្រទេសជិតខាងបានទេមិនតែប៉ុណ្ណោះរាល់វប្បធម៌ដែលប្រទេស
ជិតខាងបានផ្សព្វផ្សាយមកយុវជនកម្ពុជាងាយនឹងទទួលយកនៅវប្បធម៌ទាំងនោះហើយធ្វើឲ្យវប្បធម៌របស់ខ្មែរបាត់បង់ក្នុងហេតុផលណាមួយលោកបានសង្កត់ធ្ងន់ថាប្រជាពលរដ្ឋនៅជនបទងាយទទួលរងគ្រោះដោយសារតែពួកគាត់ទាំងនោះពុំសូវទទួលបាននូវការអប់រំដូចនៅតាមទីប្រជុំជនចំពោះគុណសម្បត្តិនៃការចូលរួមសមាហរណកម្មយុវជនអាស៊ានវិញយុវជនជនជាតិដើមភាគតិចរូបនេះបានពន្យល់ថាប្រជាពលរដ្ឋដូចជាយុវជនខ្មែរបានចូលរួមសិក្សាស្វែងយល់ពីវប្បធម៌របស់ប្រទេសជាសមាជិកអាស៊ាននិងបានទំនាក់ទំនងធ្វើការងារជាមួយប្រទេសអាស៊ានទាំង10នោះដោយភាពងាយស្រួលខ្ញុំគិតថាគុណវិបត្តិនិយាយពីគុណវិបត្តិអញ្ចឹងគុណវិបត្តិសម្រាប់យុវជនកម្ពុជាយើងទីតិចជាដើមតិចអញ្ចឹងគឺគាត់គុណវិបត្តិរបស់យើងគឺអត់មិនទាន់មានការសមត្ថភាពគ្រប់គ្រាន់ក្នុងការប្រជែងការងារជាមួយគេបានទេជាពិសេសនៅពេលដែលវប្បធម៌ជនជាតិបរទេសចូលនៅក្នុងប្រទេសកម្ពុជាយើងវាមានទទួលយកហើយយើងនឹងបាត់បង់វប្បធម៌របស់យើងជាពិសេសជនជាតិដើមតិចគាត់នៅតំបន់ជនបទគឺគាត់ងាយទទួលរងគ្រោះដោយសារគាត់ហ្នឹងគឺជាមនុស្សដែលពិបាកក្នុងការទទួលការអប់រំដោយសារការអប់រំគឺបានទទួលដល់សហគមន៍របស់គាត់ហ្នឹងគឺជាគុណវិបត្តិអញ្ចឹងបើយើងនិយាយពីគុណសម្បត្តិវិញគឺយើងនឹងបានចូលរួមសិក្សាពីវប្បធម៌របស់គេដូចមកនៅក្នុងសហគមន៍អាស៊ានទាំង10ហ្នឹងហើយយើងបានតំណងការងារយើងអាចធ្វើការនៅក្នុងខ្ញុំទៅយើងអាចធ្វើការនៅក្នុងប្រទេសទាំង10ហ្នឹងដោយសេរីហើយយើងអាចធ្វើពាណិជ្ជកម្មផ្សេងៗនៅក្នុងប្រទេសដៃគូហ្នឹងផងចំណែកឯកញ្ញាអ៊ុនអ៊ីមមកពីអង្គការ KYSD បានប្រាប់ឲ្យដឹងបន្ទាប់ពីកញ្ញាបានចូលរួមវេទិកាយុវជននៃព្រឹកមិញនេះដែរថាសម្រាប់កញ្ញាផ្ទាល់នៅមិនទាន់បានត្រៀមខ្លួនរត់រាល់នៅឡើយទេក្នុងការចូលរួមសមាហរណកម្មអាស៊ានជាពិសេសទាក់ទងទៅនឹងភាសាបរទេសកញ្ញាបានបញ្ជាក់បន្ថែមឲ្យដឹងទៀតថាប្រសិនណាយើងពុំមានសមត្ថភាពគ្រប់គ្រាន់យើងមិនអាចប្រកួតប្រជែងជាមួយប្រទេសអាស៊ានទាំងនោះបានទេហើយប្រទេសកម្ពុជានឹងបាត់បង់នូវធនធានមួយដែលយុវជនពីព្រោះចំណេះដឹងរបស់ពួកគេនៅមានកម្រិតនៅឡើយ កញ្ញាបានលើកឡើងថាប្រសិនបើយុវជនពុំមានសមត្ថភាពប្រទេសកម្ពុជាយើងមិនអាចអភិវឌ្ឍទៅមុខបានទេសម្រាប់ខ្ញុំវិញដល់រួមខ្ញុំសោះតាក់ទងនឹងសមាហរណកម្មអាស៊ានខ្ញុំអត់ទាន់បានមានលក្ខណៈត្រៀមគ្រប់គ្រាន់ឡើយទេតែវិញពាក់ព័ន្ធនឹងខាងផ្នែកតំណែងដូចជាខាងភាសាអីចឹងទៅខ្ញុំអត់ចេះគ្រប់ទេជាច្រើនខ្ញុំរៀនត្រៀមតែភាសាអង់គ្លេសមួយប្រហែលថាគាត់ថាចង់ទៅធ្វើការនៅប្រទេសថាឡាវថៃវៀតណាមអីចឹងទៅតម្រូវឲ្យយើងហ្នឹងទៅរៀនភាសាគេប៉ុន្តែខ្ញុំអត់ទាន់បានរៀនឡើយខ្ញុំគិតថាមានខ្ពស់ដែរបើមិនជាគេចូលមកយើងហើយសមត្ថភាពរបស់យើងចាញ់គេអញ្ចឹងយើងអាចប្រកួតប្រជែងគេបានទេសម្រាប់ខ្ញុំវិញខ្ញុំគិតថាកម្ពុជាទាំងមូលនឹងបាត់បង់ទុនធានមួយដែលគាត់មិនមានសមត្ថភាពតតាំងជាមួយនឹងប្រទេសផ្សេងៗទៀតដោយសារអីដោយសារចំណេះដឹងយុវជននៅមានកម្រិតហើយយុវជនភាគច្រើននៅក្នុងប្រទេសកម្ពុជាយុវជនគឺជាកម្លាំងដែលជាតំពាំងមួយសម្រាប់ក្នុងប្រទេសជាតិដើម្បីឲ្យមានការអភិវឌ្ឍលូតលាស់ទៅមុខបានប៉ុន្តែបើសិនជាយុវជនពុំទាន់មានសមត្ថភាពនៅឡើយសួរថាប្រទេសយើងអាចអភិវឌ្ឍទៅមុខលឿនបានទេខ្ញុំគិតថាវាអាចទៅរួចទេទោះបីជាយុវជនកម្ពុជាជាច្រើនរួមទាំងអង្គការសង្គមស៊ីវិលធំៗមួយចំនួនទៀតមានការព្រួយបារម្ភពីបញ្ហាសមត្ថភាពចំណេះដឹងរបស់ពួកគេនាពេលបច្ចុប្បន្នខ្លាចមិនអាចធ្វើការប្រកួតប្រជែងជាមួយបណ្ដាយុវជនប្រទេសក្នុងតំបន់អាស៊ានសម្រាប់ពេលខាងមុខនេះក៏ដោយក៏រដ្ឋាភិបាលកម្ពុជាត្រូវតែបន្តនូវការទំនាក់ទំនងនិងប្រែក្លាយប្រទេសកម្ពុជាឲ្យចូលទៅជាសមាហរណកម្មជាមួយប្រទេសអាស៊ានដទៃទៀតនាឆ្នាំ2015នេះខ្ញុំប្រកាសរណាអាត្មាភាពភិក្ខុច័ន្ទសេរីវិទ្យុសំឡេងព្រះសង្ឃឯករាជ្យភ្នំពេញបាទលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបន្ទាប់ពីបានតាមដានស្ដាប់ចំពោះព័ត៌មានប្រចាំថ្ងៃរួចមកឥឡូវនេះសូមលោកអ្នកស្ដាប់ទាំងអស់ក្រឡេកមកស្ដាប់នាទីព្រះសង្ឃនិងសង្គមនេះវិញម្ដងដែលវិទ្យុសំឡេងព្រះសង្ឃឯករាជ្យតែងតែធ្វើការផ្សាយអំពីការចូលរួមចំណែករបស់ព្រះសង្ឃទៅនឹងសង្គមជាពិសេសនៅថ្ងៃនេះដែរវិទ្យុសំឡេងព្រះសង្ឃឯករាជ្យនឹងធ្វើការផ្សាយអំពីប្រវត្តិរបស់ពពកវរៈសាមណៈខ្មែរដែលធ្លាប់បានចូលរួមជួយចំណែកដល់ការអភិវឌ្ឍសង្គមរបស់កម្ពុជាដោយដែលលោកអ្នកស្ដាប់ទាំងអស់បានដឹងរួចជាស្រេចទៅហើយថាសង្គមខ្មែរមានព្រះសង្ឃជាច្រើនអង្គដែលគេចាត់ទុកថាជាបុគ្គលដ៏ប្រសើរជាពពកវរៈសាមណៈនៅក្នុងបណ្ដានោះដែរក៏មានព្រះភិក្ខុប៉ាងខាត់ផងដែរកាលពីសប្តាហ៍មុនញាតិញោមប្រិយមិត្តជាពុទ្ធបរិស័ទបានស្ដាប់ប្រវត្តិមហាបុរសខ្មែរទី2គឺសម្ដេចព្រះមហាសមេធាធិបតីហួតតាតមកហើយចំណែកសប្តាហ៍នេះលោកអ្នកស្ដាប់ទាំងអស់នឹងបានស្ដាប់អំពីប្រវត្តិព្រះភិក្ខុប៉ាងខាត់វិញម្ដងដោយនេះថាតើមានប្រវត្តិនិងរឿងរ៉ាវយ៉ាងណានោះសូមស្ដាប់ការអានជូនដោយលោកវិមានបរិបូរដូចតទៅនេះតាមសៀវភៅប្រវត្តិសាស្ត្រកម្ពុជានិងវីរៈជនខ្មែរនិពន្ធដោយលោកសាគូសមុទ្របានបញ្ជាក់ថាភិក្ខុប៉ាងខាត់បានសរសេរអត្ថបទជាច្រើនពុទ្ធមាមិកជន
ថាព្រះពុទ្ធសាសនាគឺជាវិទ្យាសាស្ត្រនិងបង្ហាញពីតម្លៃសកលជាឫសគល់ពិតនៃព្រះពុទ្ធសាសនាភិក្ខុបង្ខត់ជាភិក្ខុជនលឿននិយមមានគំនិតទូលំទូលាយដែលសិស្សអាចជជែកពិភាក្សាពិគ្រោះដោះស្រាយរិះគន់ស្ថាបនាបដូរយុបល់លក្ខនឹងលក្ខខុសនឹងផ្ទុយពីព្រះសង្ឃក្នុងរាជាគណៈសង្ឃភាគច្រើនក្នុងនោះបានបន្តទៀតថានាខែធ្នូឆ្នាំ1948ពេលដែលពុទ្ធសាសនិកជនដង្ហែអធិធិធព្រះមហាសាវកទាំងពីរអង្គគឺព្រះសារីបុត្រនិងព្រះមហាមោគលានទៅកាន់ប្រទេសឥណ្ឌាដើម្បីត្រឡប់យកទៅតម្កល់នៅចិត្តដីដើមវិញពេលនោះភិក្ខុបង្ខត់សរសេរសម្បត្តិមួយទៅអ្នកស្រីស៊ុយសានកាប៊ីលេសសូមឲ្យដង្ហែអធិធិធព្រះមហាសាវកទាំងពីរនេះកាត់តាមប្រទេសកម្ពុជាហើយសូមឲ្យអ្នកស្រីស៊ុយសានកាប៊ីលេសធ្វើអន្តរាគមន៍នៅស្រីលង្កាដើម្បីសូមចែករំលែកអធិធិធមួយចំនួនតម្កល់រក្សាទុកនៅប្រទេសកម្ពុជាសម្រាប់ជាសក្ការៈបូជារបស់ពុទ្ធសាសនិកជនក្រៅពីនោះព្រះមហាវីរយៈបណ្ឌិតបង្ខត់បានចូលរួមចំណែកក្នុងការសម្ដែងធម៌និងផ្ដល់ចំណេះដឹងផ្សេងទាំងពុទ្ធចក្រនិងអាណាចក្រដល់ប្រជាពុទ្ធបរិស័ទព្រះអង្គមានធរណីកាថាព្រះពុទ្ធអង្គបានត្រាស់ដឹងក្នុងលោកហើយបាននិមន្តសម្ដែងធម៌ទេសនាប្រសាទនៅតាមដងទន្លេកង្គាដែលកាលនោះព្រះពុទ្ធសាសនានៅតែក្នុងមជ្ឈិមប្រទេសគឺភាគកណ្ដាលនៃប្រទេសឥណ្ឌាចំណែកអ្នកដទៃក្រៅពីមជ្ឈិមប្រទេសមិនបានដឹងពីព្រះពុទ្ធសាសនាទេក្នុងសម័យព្រះបាទអសោកព្រះពុទ្ធជាអង្គម្ចាស់បរិនិព្វានទៅប្រមាណជា300ឆ្នាំទ្រង់បានធ្វើតតិយសង្កេយនាហើយបាននិមន្តសមណទូតឲ្យផ្សព្វផ្សាយព្រះពុទ្ធសាសនាពេញសកលលោកទៅភាគខាងលិចគឺទៅដល់ទ្វីបអឺរ៉ុបកាលនោះព្រះគ្រឹះនៅមិនទាន់កើតទេគឺសមណទូតបានទៅដល់ហើយព្រះគ្រឹះដែលជាអ្នកបង្កើតសាសនាគ្រឹះនេះឡើងក៏បានទទួលពន្លឺអំពីអ្នកប្រាជ្ញដែលបានចេះដឹងព្រះពុទ្ធសាសនាភាគខាងត្បូងសមណទូតព្រះបាទធម្មាសោកបានមកផ្សព្វផ្សាយដល់សវណ្ណភូមិគឺបានដល់ភូមិភាគអាស៊ីភាគអាគ្នេយ៍ដោយដែលយើងបានទទួលព្រះពុទ្ធសាសនាមកដល់សប្តាហ៍ថ្ងៃនេះក្នុងន័យនេះដែរភិក្ខុបង្ខត់បានបញ្ជាក់ដល់ប្រជាពុទ្ធបរិស័ទនិងប្រជាពលរដ្ឋខ្មែរឲ្យដឹងថាវប្បធម៌របស់ខ្មែរយើងប្រសើរថ្លៃថ្លាវិសេសណាស់យើងត្រូវស្គាល់អំពីតម្លៃនៃវប្បធម៌និងត្រូវថែរក្សាវប្បធម៌របស់ខ្លួនព្រះអង្គមានធរណីកាបន្តថាមានជនបរទេសខ្លះបានបំផ្លាញខ្មែរយើងចូលមកបំផ្លិចបំផ្លាញវប្បធម៌ខ្មែរយើងលួចប្លន់សម្លាប់ព្រះសង្ឃអ្នកស្រុកដោយមិនរើសមុខលួចទ្រព្យសម្បត្តិកាប់ឈើឬព្រៃទាំងអាហារភោជនក៏មកដណ្ដើមយកពីយើងវប្បធម៌ខ្មែររបស់ផងយើងនោះថ្លៃថ្លាវិសេសណាស់តាំងតែពីយើងបោះបង់ចោលអង្គរទុកអង្គរឲ្យនៅកណ្ដាលទ្រូងព្រៃដុតឈើធំពី3អោបបណ្ដោយឲ្យឈើព្រៃទៅរំលំរំលាយប្រាសាទជនជាតិខ្មែរយើងដែលជាឈាមជ័រដូនតាយើងភ្លេចចោលអស់អត់បានដឹងដំណឹងអត់បានដឹងអ្វីអំពីរឿងប្រាសាទអង្គរនេះទេកុំបាច់និយាយអ្វីចំពោះអស់លោកអ្នកដែលនៅក្រៅខេត្តសៀមរាបសូម្បីអស់លោកអ្នកដែលនៅក្នុងសៀមរាបក៏ពុំបានដឹងថាតើប្រាសាទដែលនៅកណ្ដាលទ្រូងព្រៃនោះជាអ្វីអ្នកណាកសាងអ្នកណាធ្វើគេបណ្ដោយទុកឲ្យនៅជាព្រៃដដែលបើកាលណាគេចង់ទៅគោរពគេលូនចូលទៅក្នុងប្រាសាទដែលពិសេសប្រាសាទនគរវត្តប្រាសាទបាយ័នគេលូនពីព្រោះមានបន្លាមានដើមព្រែកមានដើមឈើដុះស្នាប់ចិត្តជាបោះបង់ចោលបើកាលណាយើងបាននឹកដូច្នេះហើយយើងឥឡូវនេះគួរតែយើងទាំងអស់ទាំងគ្នានឹកដល់វប្បធម៌ខ្មែរសម្លៃដែលដូនតាយើង
បានកសាងដុំថ្មរហូតមកដល់ថ្ងៃនេះអាត្មាភាពមានបំណងនឹងចង់ឲ្យវិញ្ញាណដូនតាយើងមកសង្ឃិតនៅលើជនជាតិខ្មែរយើងក្នុងបច្ចុប្បន្នកាលនេះព្រោះបច្ចុប្បន្នកាលនេះយើងកំពុងនៅក្នុងមហាភ័យក្នុងសង្គ្រាមដ៏សាហាវមានជនប្រទេសខ្លះមកបំភាន់គ្នាយើងចូលមកបំផ្លិចបំផ្លាញវប្បធម៌យើងលួចប្លន់កាប់សម្លាប់ប្រសង់អ្នកស្រុកមិនរើសមុខថាចាស់ថាក្មេងបំផ្លាញសម្បត្តិវប្បធម៌របស់ของយើងលួចប្លន់យកទៅលក់ទៅដូរយកចំណេញឬក៏កាត់ឈើឬព្រៃដែលជាសម្បត្តិរបស់ของយើងទាំងអាហារភោជនក៏មកដណ្ដើមយកទៅបរិភោគហើយមានកម្លាំងបាញ់កាប់សម្លាប់ខ្មែរថែមទៀតដូច្នេះអាត្មាសូមតាំងបនិធានថាឲ្យវិញ្ញាណបុព្វបុរសដ៏ឃ្លាវខ្លាសម័យបុរាណដែលមានអរិធានុភាពខ្ពង់ខ្ពស់មកសន្ធិដ្ឋនៅក្នុងចិត្តយើងគ្រប់គ្នាកសាងការពារប្រទេសយើងឲ្យបានរួចអំពីគ្រោះថ្នាក់ភិក្ខុបង្ខាត់មានការព្រួយបារម្ភពីរឿងវប្បធម៌ខ្មែរហើយបានចូលរួមចំណែកដាស់សតិស្មារតីកូនខ្មែរឲ្យចេះស្រឡាញ់ថែរក្សាការពារវប្បធម៌ខ្លួនមិនតែប៉ុណ្ណោះថែមទាំងបានចូលរួមក្នុងកិច្ចការងារប្រទេសជាតិចូលរួមចំណែកដោះស្រាយបញ្ហានិងបានពន្យល់ពីបញ្ហាប្រទេសជាតិដល់ព្រះសង្ឃផ្សេងៗយោងតាមសៀវភៅប្រវត្តិសាស្ត្រកម្ពុជានិងវីរជនខ្មែរដែលនិពន្ធដោយសាគូសមុទ្របានបញ្ជាក់ថាដោយភិក្ខុមានចរិតជាសង្ឃជឿនលឿននិយមឯករាជ្យនិយមចង់ឲ្យប្រជាពលរដ្ឋខ្មែរបានសុខសន្តិភាពនៅឆ្នាំ1942ភិក្ខុបង្ខាត់និងព្រះសង្ឃមួយចំនួនមានព្រះគ្រូអាចារ្យហែមជីវព្រះគ្រូអាចារ្យខៀវជុំព្រះគ្រូអាចារ្យសូហាយព្រះគ្រូអាចារ្យអុជាជាដើមរួមជាមួយអ្នកនយោបាយចំនួននោះគឺមានដូចជាលោកសឹងងក់ថាញ់លោកប៉ាឈឿនលោកនួនដួងលោកជុំមួងលោកប៊ុនច័ន្ទមុលជាអាចបានធ្វើសកម្មភាពប្រឆាំងនឹងអាណានិគមនិយមបារាំងដែលគេឲ្យឈ្មោះថាបដិវត្តឆាប់ភិក្ខុបង្ខាត់ត្រូវអាជ្ញាធរបារាំងបង្ខំឲ្យសឹកហើយបញ្ជូនទៅដាក់គុកនៅកោះត្រឡាចជាមួយព្រះគ្រូអាចារ្យហែមជីវលោកប៊ុនច័ន្ទមុលនិងសហសេវកឯទៀតគួររំលឹកដែរថាភិក្ខុបង្ខាត់បានបន្សល់ទុកស្នាដៃគម្ពីរក្បួនច្បាប់មួយចំនួនដល់អ្នកជំនាន់ក្រោយដូចជាសៀវភៅស្រីហេតុប្រទេសប្រវត្តិព្រះពុទ្ធសាសនានៅប្រទេសខ្មែរចតុរារយសច្ចៈអរិយសច្ចៈតថាគតវប្បធម៌អរិយគួរខ្មែរឥណ្ឌាមហាវណ្ណកម្មនិងសៀវភៅជីវិតម៉ែជាដើមព្រះអង្គសុគតរវាងឆ្នាំ1975ក្នុងជន្មាយុ65វស្សាខ្ញុំព្រះករុណាខ្ញុំបានវិមានបរិបូរណ៍វិទ្យុសំឡេងព្រះសង្ឃឯករាជ្យភ្នំពេញសិលមានអត្ថន័យខ្លឹមសារយ៉ាងណាអាសិលមានសម្ដែងនៅក្នុងវិសុទ្ធិមគ្គសពគ្រប់ពុស្ដាទេណាគឺត្រឹមតែសង្ខេបជូនលោកអ្នកសួរថាសិលនឹងមានសេចក្តីថាជាការប្រមូលរូបនៅសេចក្តីល្អដោយកាយដោយវាចាឬថាជាឫសគល់នៃកុសលធម៌ដោយសេចក្តីពីរយ៉ាងហ្នឹងណាទេសិលហ្នឹងជ្រាបទេចឹងនេះគឺមិនមែនពាក្យប្រែពាក្យសិលទេគឺសេចក្តីអត្ថន័យរបស់សិលនេះដែលលោកអ្នកសួរនេះគឺអត្ថន័យសិលហ្នឹងដោយអត្ថថាសីលនៈណាគឺជាការប្រមូលរូបរួមនៅការប្រព្រឹត្តល្អស្អាតណាដោយកាយដោយវាចាណាការដែលប្រព្រឹត្តល្អហ្នឹងដែលការប្រព្រឹត្តល្អដោយចេតនាឬដោយសង្វរៈហ្នឹងជាដើមហ្នឹងគឺប្រមូលរូបរួមមកហៅថាសិលហ្នឹងគឺវាមានអត្ថន័យថាប្រមូលរូបរួមហ្នឹងយ៉ាងទៀតគឺថា
ដោយសេចក្តីថាជាឫសគល់នៃកុសលធម៌ជាដើមនៃកុសលធម៌ហ្នឹងនេះគឺចំពោះអត្ថន័យនៃពាក្យថាសិលនោះហ្នឹងហើយទៅតាមស័ព្ទហ្នឹងភ្ជាប់ជាមួយអត្ថន័យផងគឺដោយសេចក្តីថាតិចណាដោយសេចក្តីថាខ្សែមដោយសេចក្តីថាក្បាលអានេះវាមាន3អត្ថន័យថែមទៀតភ្ជាប់ជាមួយគ្នានឹងជាអ្នកដែលថាសិលនេះគឺជាក្បាលនៃកុសលធម៌ណាព្រោះកុសលធម៌ទាំងឡាយទាំងពួងបើអត់សិលហើយនោះវាមិនចម្រើនដូចលោះអីទេថាស្លាប់អញ្ចឹងក៏បានដែរព្រោះអត់ក្បាលហ្នឹងសេចក្តីសុខហ្នឹងក៏ត្រូវបាត់បង់អស់តែដោយសារអត់សិលហ្នឹងទុកចំបែងក្នុងអបាយភូមិអីហ្នឹងយ៉ាងណាសពគ្រប់ប្រការប្រការដែលអត់សិលហ្នឹងត្រួតត្រងសត្វលោកសម្បើមណាស់ទៀតព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាសុខខាងយាវចរិយាសីឡំដែលសិលនាំមកនៅសេចក្តីសុខរហូតដល់ចាស់ជរាមិនត្រឹមតែចាស់ជរាទេក្រោយពីស្លាប់ទៅត្រួតត្រងបដិសន្ធិណាមិនឲ្យទៅកម្មទីទុកទីទេពហ្នឹងហើយមានអីអស្ចារ្យជាងសិលញាតិញោមឆ្លាញ់សិលខ្លាំងទេយកថ្ងៃហ្នឹងចឹងណាសម្លៀកបំពាក់រើសវ័យក្មេងស្លៀកតាមក្មេងចាស់តាមចាស់ហើយតែចាស់ដាក់សម្លៀកបំពាក់ក្មេងឆ្កងហើយហ្នឹងគេមើលពីលើដល់ក្រោមគេទៅខ្សិតគ្នាឡើយហើយអាហ្នឹងគេរើសតាមវ័យតាក់តែងរាងកាយអីមើលវ័យតាមអាយុប៉ុន្តែសិលអត់រើសក្មេងរើសបណ្ដារើសចាស់អីទេឲ្យតែចាប់យកមកប្រព្រឹត្តបដិបត្តិដោយការប្រដាប់កាយវិចារល្អក្មេងល្អទាំងក្មេងចឹងដែរហើយកដាល្អទាំងកដាចាស់ល្អទាំងចាស់ក្រហោះល្អទាំងក្រហោះបព្វជិតក៏ល្អតាមបព្វជិតហ្នឹងគឺសិលហ្នឹងចឹងជាអលង្ការមិនរើសវ័យចាស់ក្មេងអីទាំងអស់ហើយការពារអបាយភូមិឲ្យគ្រប់គ្នាទាំងអស់ហ្នឹងហើយយើងទៅរកព្រះឯណាឲ្យមកជួយយើងលើសពីព្រះសិលនឹងទៅទៀតទៅឲ្យក្រៃលែងទៅគ្មានសង្ឃឹមអីមកជួយបានទេបើយើងអត់មានសិលហើយនោះព្រះណាក៏ជួយមិនបានដែរហ្នឹងអញ្ចឹងយើងស្រឡាញ់សិលណាយើងជ្រះថ្លានឹងសិលហើយមិនមែនត្រឹមតែល្អខ្លួនយើងម្នាក់ទេអ្នកដទៃហ្នឹងគេអនុមោទនាសប្បុរសណាហ្នឹងបុគ្គលពេលទៅឲ្យទៅចោះនេះវាមិនដឹងទៅហើយបណ្ឌិតសប្បុរសមនុស្សទេវតាត្រេកអរអនុមោទនាណាហ្នឹងមើលដូចព្រះអង្គសម្ដែងនៅក្នុងសីលានិសង្សៈជាដកឧបាសកហ្នឹងក៏ទៅជាមួយនឹងជាងកាត់សក់លេចទូកលេចសំពើក៏ទៅនៅនឹងកោះជាងកាត់សក់សម្រាប់សត្វបរិភោគឧបាសកក៏ជាសោតាបណ្ឌិតបុគ្គលគាត់មិនមែនត្រឹមតែមិនសម្លាប់ទេគាត់ឃើញជាងកាត់សក់នឹងសម្លាប់យកមកឲ្យគាត់ពិសាក៏អត់ពិសាទៀតក៏អត់បរិភោគទៀតហ្នឹងឡើយគាត់មានអីជាទីពឹងគាត់នឹកឃើញគុណព្រះពុទ្ធពធព្រះសង្ឃនេះនឹករលឹកពិចារណាសប្បាយហ្នឹងអត់អាហារក្លៀនយ៉ាងណាក៏នឹកតែគុណព្រះពុទ្ធពធព្រះសង្ឃទេចុះសម្រាប់ទៅដល់កោះហ្នឹងតោងក្តារហែលទៅវាអស់កម្លាំងហើយអត់មានអីទទួលទានទៀតទេវតារថាសមុទ្រមកជួយណាទៀតហើយនាគដែលអាស្រ័យនៅនឹងកោះហ្នឹងនិមិត្តជាទូកធំមកហៅឲ្យទៅទៀតហ្នឹងហើយនាគហ្នឹងបានមកជាព្រះសិរីបុត្រណានាគហ្នឹងទេណានាគហ្នឹងបានមកជាព្រះសិរីបុត្រហើយទេវតារក្សាសមុទ្រហ្នឹងគឺជាទេវតាប្រពោធិសត្វហើយមកហៅឲ្យឧបាសកហ្នឹងមកឧបាសកមកគាត់ហៅជាងកាត់សក់ហ្នឹងឲ្យមកជាមួយដែរព្រោះតែចុះទៅរត់ទទួលទានហ្នឹងប្រពន្ធជាងកាត់សក់ហ្នឹងផ្ដាំមកតំដាំនឹងឧបាសកហ្នឹងជប់ចិត្តទៅឧបាសកហ្នឹងសូមផ្ញើប្តីខ្ញុំជាមួយអ្នកហើយជួយមើលសពគ្រប់ទាំងអស់ជីវិតប្តីខ្ញុំនៅលើអ្នកហើយគាត់មកគាត់បបួលមកជាមួយទេវតាពុរិស័ទហាមអត់ឲ្យមកណាថាមកនេះមកកំណងជួយតែឧបាសកម្នាក់ហ្នឹងទេតាហ្នឹងឧបាសកទូថាមិនអញ្ចឹងខ្ញុំមកពីអ្នកថាទេគាត់នឹងក៏អត់មានសិលក៏អត់មានគុណធម៌យើងមកនេះគឺស្ដៅជួយតែអ្នកមានសិលគឺឧបាសកហ្នឹងគាត់មិនដាច់ចិត្តដើម្បីថាគាត់យករួចខ្លួនតែគាត់ឆ្លាតគាត់ក៏បានប្រកាសឡើងថាទានដែលខ្ញុំធ្វើហើយសិលដែលខ្ញុំបានរក្សាហើយភាវនាដែលខ្ញុំអប់រំហើយខ្ញុំសូមលើកជូនទៅណា
ជាងកាត់សក់នេះដែលមកជាមួយខ្ញុំណាគឺថាឲ្យបានសម្រេចបំកសោដូចខ្ញុំដែរជាងកាត់សក់គាត់កំពុងតែភ័យដែលគេមិនឲ្យចុះទូកទៅហើយគាត់ពេលហ្នឹងគាត់ជឿថាអានុភាពនៃសិលបរិសុទ្ធហ្នឹងគឺថាអស្ចារ្យណាស់ពីមុនគាត់ចេះតែថាបើមិនស៊ីណាងាប់ជារស់ចិននឹងដល់ឥឡូវបានគាត់ដឹងថាអានុភាពរបស់សិលដូចជាបាសក់នេះល្អណាស់តែអញ្ចឹងគាត់ក៏ត្រេកអរឡើងគាត់ត្រេកអរអនុមោទនាទទួលដោយជំនឿជឿថាគុណធម៌ហ្នឹងពិតជាជួយខ្លួនបានគាត់អនុមោទនាថាសាធុឡើងសូមអនុមោទនាស្រាប់តែទេវតាព្រះបរមពុរិស័ទតាមអញ្ចឹងជើងទាំងពីរនាក់ហ្នឹងអញ្ចឹងហើយទាំងពីរនាក់ហ្នឹងទៅបានមកដល់ក្រុងពរាណសីទៅណារួចខ្លួនទៅទេវតាហ្នឹងមានកែវកំពីបកាអីណាយកទៅទុកដាក់ផ្ទះបាសក់នឹងឲ្យទៀតជ្រះថ្លាអនុមោទនាដល់តែប៉ុណ្ណឹងបូជាដល់គុណធម៌នោះនឹងព្រះអង្គទ្រង់ការសម្ដែងបាសក់ហ្នឹងក៏បានសម្រេចគុណធម៌ខ្ពស់ទៅក៏បរិនិព្វានទៅអ្នកហ្នឹងមកជាព្រះសិរីបុត្រទេវតាព្រះពោធិសត្វហ្នឹងបានមកជាព្រះអង្គហើយព្រះអង្គសម្ដែងទៅជាដកហ្នឹងប្ររពទៅលើបាសក់ម្នាក់ដែរដែលបានទៅស្ដាប់ធម៌នៅវត្តចេតពុនហ្នឹងគឺដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គសម្ដែងហ្នឹងប្ររពទៅលើបាសក់ដែរបាសក់ហ្នឹងគាត់ទៅស្ដាប់ធម៌តែគាត់ទៅជឿជាងទេគេបានចេញទូកទៅមុនអស់ដល់អញ្ចឹងទៅគាត់ក៏នឹកពិចារណាគុណព្រះពុទ្ធធម៌ព្រះសង្ឃទៅគាត់មិនមែនប្រមាទទេសហេអីក្នុងពធទេដែលគាត់មកយឺតនេះវាជាប់តិចតាបំរើអ្នកមានគុណអីចឹងទៅដែលយឺតយូររបស់គាត់នោះណាហើយគាត់ក៏ពិចារណាគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃចារណារហូតដល់បិតិកើតណាចឹងបិតិកើតខ្លាំងខ្លាព្រោះបាសក់ហ្នឹងគាត់ក៏ជាសោតាបណ្ឌបុគ្គលដែរបាសក់ក្នុងសម័យពុទ្ធកាលណាហើយគាត់មានឧបចារៈសមាធិនៅក្នុងការពិចារណាគុណព្រះពុទ្ធពធធ្វើឲ្យកាយគាត់ស្រាលដើរលើទឹកបានទឹករឹងទទួលជើងគាត់អាហ្នឹងវាកាយគាត់ទៅស្រាលផងកម្លាំងបិតិណាតែអាចឲ្យហោះបានណាហ្នឹងហើយគាត់ដើរទៅដល់កណ្ដាលទៅឃើញតែលក់ឃើញអីទៅវារៀងខ្សោយបិតិចង់ថងជើងចង់ថងជើងបិតិវាខ្សោយចង់លិចគាត់ក៏តោងគុណព្រះពុទ្ធធម៌ព្រះសង្ឃទៀតទៅដើររហូតដល់ទៅថ្វាយបង្គំព្រះអង្គទៅទូលសេចក្តីនឹងដល់ព្រះអង្គបានព្រះអង្គប្ររពរឿងបាសក់អំពីសាសនាព្រះសម្មាសម្ពុទ្ធកស្សបៈនេះដែលទៅជាមួយជាងកាត់សក់ហ្នឹងក្នុងសាសនាព្រះពុទ្ធកស្សបៈព្រះអង្គសម្ដែងទៅជាដកនឹងជាប់ឧបាសកដែលជាសោតាបណ្ឌបុគ្គលហ្នឹងបានសក្តិគេនិផលនឹងដោយសារស្ដាប់ទៅជាដកនឹងដែរនឹងរឿងនៅក្នុងសីលានិសង្សជាដកសុគនិបាតចឹងហ្នឹងគ្រាន់តែខ្ញុំកណ្ដាលខ្ញុំបាននឹកឃើញគុណធម៌របស់សិលគុណចាស់យត្តញោមមានអីជាទីពឹងចឹងហើយចាស់ក៏ចាស់ឈឺក៏ឈឺណាហើយទ្រព្យសម្បត្តិហ្នឹងក៏មុខតែសាបសូន្យទៅកូនចៅអីហ្នឹងប្រាត់ប្រាស់គ្នាតើវាមានស្អីដើម្បីជាទីពឹងនៃយើងទៀតទេណោះហ្នឹងហើយមានតែតោងពុទ្ធធម៌សង្ឃធ្វើទានរក្សាសិលអប់រំទូមានចិត្តហ្នឹងទៅហ្នឹងកុំឲ្យទៅកាយកុំឲ្យទៅចេះតែលោភលន់ពន់ពេកព្រោះជីវិតវាមិនទៀងទាត់ណាយើងប្រម៉ែប្រមូលគុណធម៌គឺរយត្រប់ហ្នឹងព្រះថេរានុថេរៈបងប្អូនប្រិយមិត្តអ្នកស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុសំឡេងព្រះសង្ឃឯករាជ្យនៅរាត្រីនេះចប់តែប៉ុណ្ណេះខ្ញុំប្រកាសណាខ្ញុំបាទសូមអរព្រគុណនិងអរគុណចំពោះការតាមដានយកចិត្តទុកដាក់ស្ដាប់របស់ប្រិយមិត្តសូមឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការខ្ញុំប្រកាសណាខ្ញុំបាទព្រមទាំងក្រុមការងារនៃវិទ្យុសំឡេងព្រះសង្ឃឯករាជ្យសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា